delegates and friends. It is my honor to join this historic លោកជំទាវឈិនយីឈិនសមាជិកក្រុមប្រឹក្សារដ្ឋនៃសាធារណរដ្ឋប្រជាមានិតចិននិងជាប្រធានគណៈកម្មាធិការរៀបចំកិច្ចប្រជុំថ្នាក់ដឹកនាំពិភពលោកស្ដីពីគណៈប្រតិភូនិងភ្ញៀវកិត្តិយសទាំងអស់ជាទីមេត្រីថ្ងៃនេះខ្ញុំពិតជាមានកិត្តិយសដ៏ឧត្តមឧត្តមដែលបានចូលរួមនៅក្នុងកិច្ចប្រជុំថ្នាក់ដឹកនាំពិភពលោកស្ដីពីស្ត្រីដែលជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រប្រារព្ធឡើងដើម្បីអបអរសាទរការប្រារព្ធខួបលើកទី30នៃសេចក្តីថ្លែងការណ៍និងផែនការសកម្មភាពទីក្រុងប៉េកាំងដែលជាមូលដ្ឋានដ៏សំខាន់សម្រាប់ជាមគ្គុទ្ទេសក៍ដល់យើងទាំងអស់គ្នាក្នុងការបដិញ្ញាចិត្តរួមគ្នាដើម្បីលើកកម្ពស់សមភាព Gender និងការផ្ដល់ភាពអង្អាចដល់ស្ត្រីតាំងនាមឲ្យរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាខ្ញុំសូមសម្ដែងការកោតសរសើរនិងអបអរសាទរជាពន់ពេកជូនចំពោះសាធារណរដ្ឋប្រជាមានិតចិននៅភាពជាអ្នកដឹកនាំនិងការបដិញ្ញាចិត្តខ្ពស់ចំពោះបុព្វហេតុដ៏ឧត្តមឧត្តមសម្រាប់មនុស្សជាតិពោលគឺសមភាព Gender និងការផ្ដល់អំណាចដល់ស្ត្រីក្នុងរយៈពេលជាង3ទសវត្សរ៍មកនេះយើងទាំងអស់គ្នាសម្រេចបាននូវវឌ្ឍនភាពគួរជាទីមោទនៈជាច្រើនតែទោះជាយ៉ាងនេះក្តីយើងនៅជួបបញ្ហាប្រឈមដែលកើតមានតាំងពីយូរមកនិងបញ្ហាថ្មីៗជាច្រើនយើងទាំងអស់គ្នាចាំបាច់ត្រូវបន្តពង្រឹងសុឆន្ទៈរួមនិងកិច្ចសហប្រតិបត្តិការគ្នាឲ្យកាន់តែស៊ីជម្រៅបន្ថែមទៀតដើម្បីដោះស្រាយបញ្ហាឲ្យមានប្រសិទ្ធភាពខ្ពស់